ទូព្រះបង្គំខ្ញុំប្រករណីក៏មាននៅព្រះធម៌ដែលដកស្រង់ចេញពីគម្ពីរបត្រៃ3ដកហើយ3ដកលេខ28ទំព័រ54ប៉ុណ្ណាសុតន3ដកអញ្ចឹងនៅក្នុងនោះព្រះដ៏មានប្រភពលោកត្រាស់សម្ដែងអំពីសត្វលោកដែលកើតមកមានលក្ខណៈខុសៗគ្នានឹងសម័យនោះឯងព្រះដ៏មានប្រភពលោកទ្រង់គង់នៅវត្តចេតពុនវត្តចេតពុនជាអារាមរបស់អាណាថពិន្ទកសេដ្ឋីដែលបានសាងថ្វាយចំពោះព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃកាលនោះឯងសុភមនុបដែលជាបុត្ររបស់តោតេយព្រាមបានចូលទៅក្រាបទូលព្រះដ៏មានប្រភពដោយសួរនៅហេតុនឹងឯងញាតិញោមណាសួរនៅហេតុថាបបិទ្ធព្រះគោដំដល់ចម្រើនមូលហេតុអ្វីដែលនាំឲ្យសត្វលោកកើតមកហ្នឹងមានលក្ខណៈខុសៗគ្នាអ្នកខ្លះទៅក៏មានអាយុខ្លីអ្នកខ្លះមានអាយុវែងណាអ្នកខ្លះហ្នឹងមានជំងឺច្រើនអ្នកខ្លះហ្នឹងមានមិនសូវជាឈឺទេណាកើតមកអត់សូវឈឺច្រើនទេហើយអ្នកខ្លះមានសម្បុរល្អអ្នកខ្លះមានសម្បុរអាក្រក់ណាមានសម្បុរសសម្បុរខ្មៅអ្នកខ្លះទៅក៏មានសាក់តូចអ្នកខ្លះមានសាក់ធំអ្នកខ្លះកើតមកក្រចំតកូលអ្នកក្រមិនសូវមានទ្រព្យសម្បត្តិទេអ្នកខ្លះហ្នឹងមានហ្នឹងកើតមកចំតកូលជាអ្នកមានអញ្ចឹងទៅហើយអ្នកខ្លះទៀតក៏កើតនៅក្នុងតកូលថោកទៀតអ្នកខ្លះកើតក្នុងតកូលពងពោះអ្នកខ្លះទៀតក៏កើតមកមាននៅបញ្ញាច្រើនអ្នកខ្លះកើតមកមានបញ្ញាតិចហ្នឹងសុភមនុបហ្នឹងបានសាក់សួរនៅហេតុទាំងប្រមាណយ៉ាងហ្នឹងញាតិញោមណាចំពោះព្រះដ៏មានប្រភពហើយរៀបរាប់មិញហ្នឹងមានប្រមាណយ៉ាងញាតិញោមស្ដាប់បានទេញាតិរៀបរាប់មិញហ្នឹងមានប្រមាណយ៉ាងដែរហ្នឹងអញ្ចឹងព្រះដ៏មានប្រភពបានត្រាស់តបទៅនឹងសុភមនុបដែលជាបុត្ររបស់តោតេយព្រាមហ្នឹងថាបបមនាលមនុបមូលហេតុដែលសัตว์លោកកើតមកមានអាយុខ្លីហ្នឹងអ្នកខ្លះមានអាយុខ្លីមិនទាន់បានឃើញពន្លឺនៃព្រះអាទិត្យក៏មានអ្នកខ្លះបានកើតមកហើយណាបានមួយរយៈទៅក៏បាត់បង់ជីវិតទៅក៏មានហ្នឹងអ្នកខ្លះគ្រាន់តែពេញវ័យវឌ្ឍនាការបានអាយុ18 19ឆ្នាំហ្នឹងក៏ឈឺស្លាប់ទៅហ្នឹងអញ្ចឹងដោយសារតែហេតុអីដែលសัตว์លោកហ្នឹងកើតមកអាយុខ្លីអញ្ចឹងញាតិញោមព្រះដ៏មានប្រភពលោកសម្ដែងអំពីហេតុអំពីបច្ច័យដែលនាំឲ្យកើតដែលនាំឲ្យសត្វលោកកើតមកមានអាយុខ្លីហ្នឹងហេតុបច្ច័យនោះគឺអីគេញាតិញោមដឹងទេដែលសត្វលោកកើតមកអាយុខ្លីព្រះអង្គសម្ដែងថាដោយសារតែសត្វលោកហ្នឹងសម្លាប់នៅសត្វផ្ដាច់ផ្ដិលជីវិតសត្វណាប្រព្រឹត្តនៅបាណាតិបាតាគឺសម្លាប់សត្វញាតិញោមណាមូលហេតុដែលនាំឲ្យអាយុខ្លីនេះឯងគឺដោយសារតែយើងបានដល់ផ្ដាច់ផ្ដិលជីវិតគេទាំងគេមិនទាន់អស់អាយុនឹងព្រោះសេចក្តីស្លាប់ហ្នឹងវាមានកាលមរណៈនិងអកាលមរណៈអញ្ចឹងគេមិនទាន់ទាំងអស់អាយុផងយើងទៅផ្ដាច់ផ្ដិលជីវិតគេបានន័យថាយើងឲ្យអាយុខ្លីទៅអ្នកដតីយើងឲ្យអាយុខ្លីទៅអ្នកដតីអ្វីដែលយើងបានមកវិញគឺអាយុខ្លីកើតមកអាយុខ្លីហ្នឹងមិនទាន់នឹងបានវ័យវឌ្ឍនាការធំមិនបានដល់ចាស់ផងក៏ស្លាប់ទាំងវ័យក្មេងក៏មានអញ្ចឹងណាអានឹងដោយសារតែយើងប្រព្រឹត្តនៅបាណាតិបាតណាញាតិញោមនឹងបាណាតិបាតគឺសិលនៅក្នុងសិល5ហ្នឹងក៏មានណាសិក្ខាបទនៃសិលហ្នឹងក៏មានការវៀរចាកនៅការមិនសម្លាប់សត្វផងដែរហើយការមិនសម្លាប់សត្វនេះ
បើសិននៅក្នុងព្រះធម៌ព្រះអង្គសម្ដែងថាយើងមាននៅកល្យាណធម៌អមទៅជាមួយនឹងបាណាតិបាតនោះគឺអីញាតិញោមគឺមេត្តាធម៌យើងមាននៅមេត្តាចំពោះសពសត្វទាំងឡាយយ៉ាដូចជាថាអ្នកខ្លាំងមាននៅអំណាចមាននៅលុយកាក់មាននៅអំណាចអាចផ្ដាច់ផ្ដិលជីវិតមនុស្សសូម្បីតែជីវិតមនុស្សមួយសម្លាប់ដោយសម្អោចមួយអញ្ចឹងញិចដោយសម្អោចមួយដោយសារអីញាតិញោមដោយសារអំណាចសម្លាប់ហើយក៏មិនមានអ្នកណាអាចធ្វើអីទៅលើបុគ្គលនោះបានទេហ្នឹងប៉ុន្តែនៅពេលដែលបុគ្គលណាម្នាក់ធ្វើខុសឆ្គងទៅលើបុគ្គលដែលមានអំណាចហ្នឹងប៉ុន្តែគាត់អាចនឹងអនុគ្រោះអាចនឹងមានមេត្តាចំពោះម្នាក់នោះបានមិនតបតមិនផ្ដាច់ផ្ដិលជីវិតបានន័យថាយើងឲ្យនៅមេត្តាធម៌ឲ្យនៅសេចក្តីសន្តោសចំពោះបុគ្គលនោះបើសិនជាគាត់តបតមិនពិបាកអីញាតិញោមប៉ុន្តែគាត់មាននៅសេចក្តីមេត្តាអញ្ចឹងបានអ្នកដែលមិនសម្លាប់ជីវិតសត្វហ្នឹងមាននៅកល្យាណធម៌ល្អអមទៅជាមួយនឹងសិលបាណាតិបាតហ្នឹងគឺមេត្តាធម៌គឺសេចក្តីសន្តោសប្រោះប្រណីហ្នឹងអញ្ចឹងល្អណាស់ណាបើសិនជាយើងអាងតែមានអំណាចទៅសម្លាប់គេហើយយើងអាងយកលុយទៅបង់គេហ្នឹង10,000ដុល្លារទៅ20,000ដុល្លារទៅវាមិនប្រសើរទេប៉ុន្តែបើសិនជាយើងទុកជីវិតឲ្យគេរស់នៅជួបជុំក្រុមគ្រួសាររបស់គេហ្នឹងគឺប្រសើរជាងគេត្រេងអរជាងហ្នឹងយើងយកលុយទៅបង់គេ10,000 20,000គេមិនសប្បាយចិត្តទេព្រាត់ប្រាស់ក្រុមគ្រួសារប្តីប្រពន្ធគេប៉ុន្តែយើងគ្រាន់តែមាននៅអភ័យទានមេត្តាទុកជីវិតឲ្យគេបានរស់ជួបជុំគ្នាហ្នឹងណាវាប្រសើរជាងយើងយកលុយ10,000 20,000ដុល្លារហ្នឹងទៅបង់ឲ្យគេផងណាហ្នឹងគឺប្រសើរណាស់ញាតិញោមណាអញ្ចឹងការដែលយើងមិនសម្លាប់ជីវិតសត្វហ្នឹងគឺបានន័យថាយើងផ្ដល់នៅធម៌មេត្តាហើយអានិសង្សនៃការមិនសម្លាប់ជីវិតហ្នឹងកើតជាតិណាណាទៅគឺបានអាយុវែងហ្មងញាតិញោមឃើញហើយបានន័យថាយើងទុកឲ្យគេបានរស់នៅដោយជួបជុំក្រុមគ្រួសារគេយើងមិនបានផ្ដាច់ផ្ដិលជីវិតគេមុនអាយុហ្នឹងទុកឲ្យគេបានរស់នៅវែងអាយុវែងអញ្ចឹងជីវិតអាយុវែងហ្នឹងរមែងបានមកខ្លួនឯងវិញហ្នឹងអញ្ចឹងអាហ្នឹងព្រះអង្គសម្ដែងចំណុចហ្នឹងដែលសត្វលោកកើតមកអាយុខ្លីអាយុវែងហ្នឹងដោយសារតែប្រព្រឹត្តនៅបាណាតិបាតហើយអ្នកដែលកើតមកអាយុវែងហ្នឹងគឺមិនប្រព្រឹត្តនៅបាណាតិបាតគឺផ្ដាច់ផ្ដិលជីវិតសត្វហ្នឹងញាតិញោមស្ដាប់បានទេញាតិញោមណាចំណុចទី1អ្នកដែលមានអាយុខ្លីនិងអាយុវែងដោយសារប្រព្រឹត្តនៅបាណាតិបាតនិងមិនប្រព្រឹត្តនៅបាណាតិបាតហ្នឹងអញ្ចឹងចំណុចមួយទៀតដែលព្រះដ៏មានប្រភិយបានត្រាស់តបនឹងសុភមេនុបហ្នឹងគឺសត្វលោកដែលកើតមកមានជំងឺដង្កាត់ច្រើនសត្វលោកខ្លះកើតមកមានជំងឺដង្កាត់តិចដោយសារអីដោយសារតែមានហេតុមានបច្ច័យខាងដើមគឺបៀតបៀនសត្វមួយសម្លាប់សត្វមួយបៀតបៀនសត្វញាតិញោមបៀតបៀនសត្វបៀតបៀនរបៀបម៉េចញាតិញោមបៀតបៀនរបៀបម៉េចបៀតបៀនសត្វណាបានន័យថាយើងធ្វើទេរនកម្មចំពោះសត្វដោយដំបងក្តីដោយបាតដៃដោយបាតដៃក្តីដោយដុំដៃក្តីដោយសត្រាវុធផ្សេងផ្សេងក្តីយើងធ្វើទេរនកម្មញាតិញោមវាយធ្វើបាបសត្វហ្នឹងអញ្ចឹងកើតជាតិណាណាទៅមានជំងឺច្រើនដូចជាមីនុបម្នាក់ដែលគាត់តែងតែរោស៊ីជាពៀនណាញាតិញោមហ្នឹងបបបាញ់ប្រមាញ់សត្វអញ្ចឹងទៅយកមកកាច់ដៃកាច់ជើងដើម្បីទុកលក់ថ្ងៃក្រោយទៀតបើគាត់សម្លាប់ទៅសាច់ហ្នឹងគឺថាវាអាចនឹងខូចអាចនឹងស្អុយអញ្ចឹងគាត់កាច់ដៃកាច់ជើងហ្នឹងទុកឲ្យវានៅរស់ប៉ុន្តែធ្វើទេរនកម្មណាអញ្ចឹងមាណពហ្នឹងឯងឈឺច្រើនញាតិញោមកើតទៅជាតិណាណាទៅឈឺក្រំក្រៀលំបាកវេទនាដោយការចាញ់ដំបៅខ្ទុះអីអញ្ចឹងទៅហ្នឹងចុកដៃចុកជើងអីហ្នឹងញាតិញោមណាណាហេតុខាងដើមគឺយើងធ្វើទេរនកម្មសត្វញាតិញោមក្នុងទីនេះមានអ្នកណាគេចុកដៃចុកជើងអីញាតិញោមចុកដៃចុកជើងហ៎លំបាកជ
ឺខ្នងជឺចកេះហ្នឹងដោយសារតែយើងធ្លាប់បៀតបៀនសัตว์កាលពីអតីតមកនឹងធ្វើទារុណកម្មសัตว์អ្នកខ្លះទៅជួកោជួកោអញ្ចឹងទៅកោអត់ដើរអញ្ចឹងទៅវាគៀចវាអស់កម្លាំងអញ្ចឹងទៅវាយធ្វើបាបអីអញ្ចឹងទៅអាហ្នឹងសិតតែជាហេតុដែលនាំឲ្យយើងកើតមកមានរោគច្រើនណាមានជំងឺច្រើនហើយព្រះដ៏មានប្រភពលោកត្រាស់សម្ដែងម្យ៉ាងទៀតថាអ្នកដែលកើតមកមិនសូវឈឺដោយសារតែយើងមិនបៀតបៀននៅសត្វទាំងឡាយហើយម្យ៉ាងវិញទៀតជាអ្នកដែលចូលចិត្តធ្វើនៅកលានភេសជ្ជៈបច្ច័យកលានភេសជ្ជៈទៀនហ្នឹងគឺបានន័យថាទៀនធ្វើទៀនជាថ្នាំសង្កូវផ្សេងផ្សេងជាបាជំងឺអញ្ចឹងទៅកើតជាតិណាណាសុខភាពល្អញាតិញោមមើលអាយុវែងទៀតញាតិញោមដែលឃើញអ្នកខ្លះអត់សូវឈឺច្រើនទេអាយុដល់8ដល់9ស្លាប់យកតែម្ដងហ្នឹងមានឃើញអញ្ចឹងហ៎ញាតិញោមបើអញ្ចឹងបានន័យថាយើងមិនបៀតបៀនមិនធ្វើទារុណកម្មចំពោះសត្វទាំងឡាយហ្នឹងហើយមួយទៀតញាតិញោមដែលព្រះដ៏មានប្រភពត្រាស់តបទៅនឹងសុភមនុស្សថាអ្នកដែលកើតមកហើយមានសម្បុរល្អមានសម្បុរអាក្រក់អ្នកខ្លះកើតមកខ្មៅអ្នកខ្លះកើតមកសអ្នកខ្លះកើតមកហ្នឹងរូបសម្បត្តិហ្នឹងស្អាតអញ្ចឹងទៅអ្នកខ្លះកើតមករូបសម្បត្តិមិនសូវស្អាតទេអាក្រក់អញ្ចឹងទៅអាហ្នឹងដោយសារហេតុជាខាងដើមយើងបានសាងមកពីអតីតមកដោយសារអីញាតិញោមណាញាតិញោមអាចទាយបន្តិចមើលថាបន្តិចមើលអាចដោយសារអីដែលថាឲ្យយើងរូបសម្បត្តិមិនស្អាតហ្នឹងដោយសារអីហ្នឹងដោយសារតែជាប្រកដីរបស់មនុស្សយើងជាធម្មតាកាលណាខឹងច្រើនមិនស្អាតទេញាតិញោមណាណាអញ្ចឹងអ្នកដែលមានរូបសម្បត្តិពណ៌សម្បុរមិនសូវល្អហ្នឹងដោយសារតែខឹងច្រើនខឹងកូនខឹងប្តីខឹងប្រពន្ធខឹងអ្នកដតីពាកសម្ដីដោយគេថាមកបន្តិចបន្តួចទៅក៏ខឹងងាកខឹងងាកខឹងមួយថ្ងៃមួយថ្ងៃគេតែពីខឹងសន្សំឧបនិស្ស័យខឹងអញ្ចឹងញាតិញោមគឺមិនស្អាតទេរូបសម្បត្តិមិនស្អាតទេខឹងហ្នឹងមិនចាំបាច់ដល់ជាតិមុខទេញាតិញោមសូមបីតាឥឡូវហ្នឹងញាតិញោមសាក់ខឹងសាក់មើលឲ្យមើលកញ្ចក់មើលខ្លួនឯងមើលខឹងហើយទៅមើលកញ្ចក់មើលស្អាតទេគឺថាពាក់មុខយកមួយផ្លែនឹងឯងដោយសារតែរឿងខឹងហ្នឹងសន្សំពូជមិនស្អាតអញ្ចឹងកើតជាតិណាណាគឺថាអត់ស្អាតទេកើតមកសម្បុរខ្មៅកើតមកមិនស្អាតដូចមិនជ្រះថ្លាដូចគេទេញាតិញោមមើលដូចជាអតីតនិទានកាលពីព្រះសម្មាសម្ពុទ្ធពងពជននៅនាងបញ្ចបាបានាងបញ្ចបាបាញាតិញោមស្គាល់ទេបញ្ចបាបាបាទបញ្ចៈហ្នឹងមានន័យថា5បាបៈហ្នឹងបានន័យថាបាបទាំង5បាបទាំង5មានភ្នែកមានអញ្ចើមមានច្រមុះមានមាត់ណាគឺថាមិនត្រូវតម្រង់ជាផ្ទៃមុខមនុស្សហ្នឹងញាតិញោមវាកវកវកអញ្ចឹងទៅអតីតកាលដោយសារអីដោយសារតែនាងបានដាក់បាតប្រាស់បច្ចេកពុទ្ធដោយការខឹងក្រោតណាញាតិញោមហ្នឹងព្រះអង្គនិមន្តទៅបិណ្ឌបាតដីស្អិតយកមកធ្វើកុដិអញ្ចឹងទៅកំពុងតែខឹងក្រុមគ្រួសារនៅក្នុងក្រុមគ្រួសារហ្នឹងឃើញព្រះបច្ចេកពុទ្ធគង់ប្រថាប់ដើម្បីបិណ្ឌបាតទៅក៏ខឹងមិនដឹងស្អីសាមណៈនេះបោះដីស្អិតម្ដុំដាក់ក្នុងបាតដាក់ហើយក៏ប៉ុន្តែបោះដាក់ដោយការខឹងអញ្ចឹងអានិសង្ឃនៃការដាក់បាតធ្វើឲ្យនាងបាននៅសម្ផស្សណាសម្ផស្សហ្នឹងជាទឹកសម្ផស្សល្អសម្ផស្សស្អាតក៏ប៉ុន្តែរូបសម្បត្តិនេះអាក្រក់ញាតិញោមញាតិញោមយល់សេចក្តីហ្នឹងឯងមួយសម្ផស្សមួយរូបសម្បត្តិរូបបានន័យថាយើងមើលឃើញដោយភ្នែកសម្ផស្សបានន័យថាយើងប៉ះខ្ទប់យើងទៅប៉ះសាច់នាងហ្នឹងគឺស្រឡាញ់នាងហើយព្រោះថាសាច់ហ្នឹងទន់ល្មើយណាកាន់ទៅដូចជាកក់ក្តៅហ្នឹងមានស្ដាច់ពីនគរស្រឡាញ់នាងបញ្ចបាបៃញោមមើលដោយអានិសង្ឃនៃការដាក់បាតព្រះបច្ចេកពុទ្ធសម្ផស្សនាងទន់ណាបានប៉ះដៃនាងស្រឡាញ់នាងជាប់ចិត្តណាណាអីអញ្ចឹងទៅប៉ុន្តែបើឃើញរូបអត់បានឯងរូបអាក្រក់រូបនាងអាក្រក់ដោយសារតែដាក់បាតព្រះបច្ចេកពុទ្ធដោយការខឹងក្រោតណាភាពខឹងក្រោតហ្នឹងឃើញនាំឲ្យនាងរូបសម្បត្តិអាក្រក់ហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងអំពីហេតុហ្នឹងដែលនាំឲ្យសត្វលោកមានសម្បុរល្អសម្បុរអាក្រក់ហ្នឹងដោយសារតែមានការខឹងក្រោតច្រើនហើយមនុស្សលោកសត្វលោកទាំងឡាយដែលមានហេតុកើតមកអ្នករូបសម្បត្តិស្អាតស្អាតហ្នឹងណាញាតិញោមចង់ឲ្យដឹងហេតុដែលនាំឲ្យកើតរូបសម្បត្តិស្អាតញាតិញោមណារូបសម្បត្តិស្អាតព្រះអង្គសម្ដែងថាទី1ញាតិញោមឲ្យនៅជ័យវរៈទានហ្នឹង
ទី2ញាតិញោមឲ្យនៅបណ្ឌបាតទៀនគឺអាហារបរិភោគប្រើប្រាស់នឹងយើងហូបអាហារយើងហេវទៅมันស្អាតទេញាតិញោមណាពេលដែលយើងហូបបាយឆ្អែតទៅយើងមានអារម្មណ៍ស្រស់ថ្លាមានសាច់ឈាមស្រស់ថ្លាអញ្ចឹងទេមែនមែនទេញោមណាហើយមួយទៀតគឺការបោសសម្អាតនៅទីធ្លាវត្តអារាមបច្ចេកដីណាបានន័យថាយើងឲ្យភាពស្អាតឲ្យភាពស្អាតណាយើងឃើញសម្រាមនៅវត្តអីចឹងទៅយើងរើសសម្រាមវត្តអីចឹងទៅអាហ្នឹងក៏ជាហេតុនាំឲ្យកើតទៅរូបសម្បត្តិស្អាតដែរហើយចំណុចទី4សំខាន់នោះគឺថាជាអ្នកដែលមិនមាននៅប្រកបដីជាអ្នកខឹងច្រើនមិនខឹងច្រើនទេណាអត់សូវខឹងណាញាតិញោមអញ្ចឹងអានិសង្ឃដែលញាតិញោមបានធ្វើទាំង4ចំណុចហ្នឹងគឺកើតជាតិណាណាទៅគឺកើតទៅស្អាតមកញាតិញោមស្អាតណាអញ្ចឹងញាតិញោមចង់បានរូបសម្បត្តិស្អាតញាតិញោមធ្វើជ័យវរៈទានទៅកឋិនអីចឹងទៅញាតិញោមទិញស្បង់ស្បាយត្រៃចីវរដើម្បីប្រគេនចំពោះព្រះពុទ្ធសង្ឃនឹងឲ្យអាហារបណ្ឌបាតនឹងសម្អាតវត្តអារាមអីចឹងទៅហ្នឹងហើយកុំខឹងច្រើនពេកណាញាតិញោមណាកុំខឹងច្រើនពេកណាហើយអញ្ចឹងហ្នឹងហេតុមួយទៀតដែលព្រះដ៏មានប្រភពហ្នឹងលោកទ្រង់ត្រាស់សម្ដែងជាមួយនឹងសុភមេនុបហ្នឹងហើយហេតុមួយទៀតនោះដែលសត្វលោកហ្នឹងកើតមកមានសាក់តូចនិងមានសាក់ធំអ្នកខ្លះកើតមកមានយុសសាក់បរិវារមានកិត្តិយសញាតិញោមសាក់ហ្នឹងបានន័យថាមានកិត្តិយសដូចថាមានការគោរពអំពីអ្នកដតីហ្នឹងសាក់ហ្នឹងបានន័យថាមានការគោរពចំពោះអំពីអ្នកដតីហ្នឹងអញ្ចឹងបានន័យថាដោយសារអីញាតិញោមដោយសារហេតុនិងបច្ច័យអីដែលនាំឲ្យសត្វលោកមានសាក់តូចនិងសាក់ធំដែលកើតមកយើងអត់សូវមានយុសសាក់ហ្នឹងគឺដោយសារតែយើងច្រណែនច្រើនញាតិញោមនៅក្នុងបីដកលេខ28ហ្នឹងញាតិញោមព្រះអង្គសម្ដែងអញ្ចឹងថាដោយសារតែយើងច្រណែនអ្នកដតីណាឃើញគេខ្ពង់ខ្ពស់ទៅមិនត្រេកអរទេច្រណែនគេរិះរកមជ្ឈបាយដើម្បីឲ្យគេវិនិច្ឆ័យវិន័យទៅនេះហេតុហ្នឹងឯងដែលនាំឲ្យយើងកើតមកមិនសូវមានយុសសាក់បរិវារទេយើងច្រណែនអ្នកដតីហ្នឹងណាញាតិញោមណាពីព្រោះញាតិញោមដែលច្រណែនអ្នកដែលក្រជាងយើងហ៎ញាតិញោមដែលទៅច្រណែនអ្នកដែលគេអត់ស្អាតជាងយើងហ៎អ្នកដែលគេអន់ជាងយើងហ៎អត់ទេឃើញគេខ្ពង់ខ្ពស់បានច្រណែនឃើញគេល្អឃើញគេខ្ពស់ជាងខ្លួនបានច្រណែនមិនដែលទៅដល់ថាអានេះអាចច្រណែនវាដល់ហើយវាអាក្រក់ជាងអញអញ្ចឹងច្រណែនមួយនឹងដល់ហើយវាក្រជាងអញវាមើលទៅល្ហែមល្ហាមច្រណែនដល់ហើយហ្នឹងអត់ដែលច្រណែនអញ្ចឹងហ៎អញ្ចឹងច្រណែនអ្នកណាដែលគេខ្ពង់ខ្ពស់ជាងយើងដែលគេខ្ពង់ខ្ពស់ជាងយើងបានយើងច្រណែនគេណាញាតិញោមអញ្ចឹងដែលថាយើងឃើញគេខ្ពស់យើងច្នែនអញ្ចឹងយើងកើតចិត្តណាណាទៅអត់ខ្ពស់ទេព្រោះអីព្រោះយើងមិនបានឲ្យភាពពងខ្ពស់ហ្នឹងទៅអ្នកដតីឃើញគេខ្ពស់អត់បានអត់ឲ្យទេអត់ឲ្យភាពពងខ្ពស់ទេមិនឲ្យសេចក្តីគោរពមិនឲ្យការត្រេងអមិនមាននៅមុទិតាណានៅក្នុងព្រមវិហារធម៌ញាតិញោមមេត្តាករណាមុទិតាពេលខាអញ្ចឹងមុទិតាហ្នឹងបានន័យថាយើងត្រេងអតាមនៅសេចក្តីល្អឬក៏ថាឃើញអ្នកដតីហ្នឹងឯងបាននៅភាពពងខ្ពស់យើងមាននៅមុទិតាត្រេងអតាមនៅភាពពងខ្ពស់របស់គេណាអញ្ចឹងទៅយើងកើតជាតិណាណាទៅបានន័យថាយើងកើតទៅយុសៈមានយុសៈបរិវារដោយសារតែយើងបានឲ្យនូវភាពពងពោះដល់អ្នកតន្ត្រីអាចេតនានៃការឲ្យភាពពងពោះនឹងឯងគឺជាចេតនានៃការសន្សំនៅពូជខ្ពស់កើតជាតិណាណាទៅកើតទៅក្នុងវងតកូលខ្ពស់តែម្ដងញាតិញោមណាមើលព្រះអង្គសម្ដែងនៅក្នុងអភិវាទនៅស៊ីលីសៈនិចចាំងវុទ្ធៈបច្ចាយណោចតារោធម្មវត្ថន្តិអាយុវណ្ណោសុខហង្បលង្គភពបុត្រប្រការនេះអាយុវណ្ណៈសុខៈនិងបលៈនឹងគឺថាចម្រើនដល់បុគ្គលណាដែលមានការគោរពអោនលំទោនចំពោះចាស់ព្រឹទ្ធាចារ្យផងចំពោះព្រះរតនត្រ័យជាប្រកដីផងណាចំពោះបុគ្គលដែលមានគុណធម៌ចំពោះបុគ្គលដែលគួរគោរពអញ្ចឹងយើងគោរពហ្នឹងគឺបានន័យថាយើងបាននៅភាពខ្ពង់ខ្ពស់មកខ្លួនឯងវិញហ្នឹងអញ្ចឹងបានពីជាព្រះសម្មាសម្ពុទ្ធនឹងឯងបានប្រកាសសម្ដែងអំពីមូលហេតុដែលសត្វលោកកើតមកមានសាក់តូចនិងសាក់ធំដោយសារការគោរពញាតិញោមដោយសារការគោរពណាបើយើងមិនសូវមានការគោរពទេឃើញប្រសងធ្វើដូចស្មើស្មើអីចឹងទៅដូចថាមិនសូវគោរពបានន័យថាយើងមិនឲ្យនៅអបច្ច័យណៈដល់ប្រសងទេមិនសូវកើតទៅជាតិណាណាគឺមិនសូវខ្ពង់ខ្ពស់ទេណាពួកយើងមិនបានឲ្យភាពខ្ពស់ដល់អ្នកដតី
យើងគោរពគេបានន័យថាយើងឲ្យភាពខ្ពស់ដល់គេហ្នឹងញោមតំកំតំកើងគេឲ្យខ្ពស់ឡើងហ្នឹងបានន័យថាយើងឲ្យកំពុងតែឲ្យហ្នឹងកំពុងតែឲ្យគេខ្ពស់អញ្ចឹងភាពខ្ពស់ហ្នឹងឯងជាចេតនាឲ្យនៅភាពខ្ពស់ណាអាចេតនាឲ្យហ្នឹងគឺសន្សំពូជខ្ពស់នៅក្នុងចិត្តសន្តានចតិបដិសន្តិទៅទៅកន្លែងខ្ពង់ពោះហើយអញ្ចឹងបានន័យថាយើងទៅកើតនៅទីកន្លែងដែលមានយុសៈបរិវារហ្នឹងអញ្ចឹងណាអាហ្នឹងមូលហេតុហ្នឹងដែលព្រះតមានពភិលោកសំដែងចំណុចហ្នឹងមួយទៀតហើយមួយទៀតញាតិញោមអ្នកខ្លះកើតមកក្រអ្នកខ្លះកើតមកមានមិនទាន់នឹងបានរអ្វីបន្តិចសោះកើតក្នុងតកោអ្នកមានហ្មងញាតិញោមមើលណាកើតមកឪពុកម្ដាយមានលុយសាច់ស្រាប់ទុកឲ្យសម្រាប់នឹងចិញ្ចឹមជីវិតរួចស្រេចបាត់ទៅហើយកើតមកក្នុងតកោអ្នកមានតែម្ដងណាអាហ្នឹងដោយសារមូលហេតុអីញាតិញោមដោយសារតែកាលពីអតីតជាតិហ្នឹងគឺសន្សំនៅពូជការឲ្យណាមិនកំណាញ់ទេបកគលនោះគឺធ្វើទៀនរហូតណាធ្វើទៀនទាំងជ័យវរៈទៀនទាំងអាហារបណ្ណបាតទាំងទីសេនាសនៈអីសពគ្រប់បែបយ៉ាងហ្នឹងគឺថាឲ្យជាទៀនណាការឲ្យជាទៀនហ្នឹងគឺសន្សំពូជមានញាតិញោមអ្នកខ្លះឃើញថាមានហឹកហាក់ពីខាងក្រៅអញ្ចឹងទៅមានលុយច្រើនក៏ប៉ុន្តែខាងក្នុងហ្នឹងអត់សូវមានទេឲ្យអត់បានទេព្រោះដោយសារអីដោយសារកំណាញ់មច្ឆរិយៈគឺសេចក្តីកំណាញ់ហ្នឹងគឺជាការសន្សំនៅពូជក្របដិសន្ធិចតិបដិសន្ធិទៅទៅកើតក្នុងវងតកោអ្នកក្រហ្មងញាតិញោមដោយសារតែយើងមិនចេះឲ្យនៅទៀនប៉ុន្តែអ្នកដែលមានសទ្ធាជ្រះថ្លាឲ្យនៅទៀនញាតិញោមពិចារណាមើលថាជួនកាលគាត់មានលុយតែ 10,000 ទេប៉ុន្តែគាត់ហ៊ានលះកាត់ 5,000 រៀលឲ្យមកយើងសួរថាគាត់លះបង់នៅទ្រព្យសម្បត្តិរបស់គាត់ពាក់កដាលណាញាតិញោមគិតពិចារណាមើលគាត់ហ៊ានលះបង់ 5,000 ឲ្យយើងបានន័យថាគាត់មានណាគាត់មានតែអ្នកខ្លះណាមានលុយដុល្លារប៉ុន្តែលុយ500អង្គមកកំប៉ុងទៅចូលប៉ុនគេអត់ហ៊ានចូលណាក្រញាតិញោមមើលហឹកហាក់ខាងក្រៅប៉ុន្តែលហេមលហាមខាងក្នុងនឹងអញ្ចឹងបានន័យថាក្រនឹងមានមិនមែនអាស្រ័យទៅលើទ្រព្យសម្បត្តិខាងក្រៅទេញាតិញោមកុំសង្កល់ថាក្រនឹងមានអាស្រ័យទៅលើទ្រព្យសម្បត្តិខាងក្រៅគឺដោយសារតែចិត្តខាងក្នុងទេដោយសារចិត្តខាងក្នុងនឹងឯងណាមានចេតនានៃការឲ្យណាពីព្រោះចិត្តខាងក្នុងហ្នឹងគឺគ្រប់ញាតិញោមអ្នកដែលមាននឹងគឺបានន័យថាមានគ្រប់មានការគ្រប់ណាដូចជាព្រះសម្មាសម្ពុទ្ធជាដើមដែលព្រះអង្គចេញបួសទៅព្រះអង្គមិនមានទ្រព្យសម្បត្តិច្រើនទេខាងក្រៅណាមានតែបាតចីវរអីប៉ុណ្ណឹងទេក៏ប៉ុន្តែចិត្តព្រះអង្គស្ងប់សុខគឺគ្រប់នៅអ្វីដែលព្រះអង្គមានប៉ុណ្ណាគឺត្រេងអរប៉ុណ្ណឹងប៉ុន្តែអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនក៏ពិតមែនខាងក្រៅក៏ប៉ុន្តែចិត្តហ្នឹងនៅតែលោភលន់ចង់បាននៅតែក្រចិត្តហ្នឹងគឺនៅតែក្ររហូតញោមមើលណាមិនពេញមិនគ្រប់សោះទោះបីដាក់ប៉ុណ្ណាក៏មិនពេញមិនគ្រប់ដែរញោមណាហ្នឹងអញ្ចឹងនៅក្នុងការសម្ដែងនៅក្នុងបីដកលេខ28ទំព័រ54ដែលមានការសម្ដែងជាមួយនឹងសុភមាណពមានប្រមាណប៉ុណ្ណេះតាមពិតមានដល់7ចំណុចញាតិញោមណាប៉ុន្តែអាត្មាភាពក៏មានការបកស្រាយតែបានតែប្រមាណចំណុចទេដែលបានតែ5ចំណុចញាតិញោមអញ្ចឹងណាសេះសល់យ៉ាងណាក៏មានឱកាសនឹងទៅវេលាថ្ងៃក្រោយទៀតដើម្បីបន្តនៅ